ពេលវេលាដ៏រ៉ូមែនទិកមានបញ្ហាខ្លះអាចកើតឡើងចំពោះអ្នកទាំងពីរឧទាហរណ៍បញ្ហាស្នេហានិងការរស់នៅប្រចាំថ្ងៃរបស់អ្នកជាពិសេសសុភាពរបស់ទាំងអស់សូមកុំមើលស្រាលចំពោះបញ្ហានេះយើងខ្ញុំមានវិធីសាស្ត្រព្យាបាលនិងដោះស្រាយបញ្ហាទាំងអស់នេះជូនដល់បរិយាទាំងអស់បានយ៉ាងមានប្រសិទ្ធភាពដើម្បីសុភមង្គលនិងពេលវេលាដ៏រ៉ូមែនទិករបស់លោកអ្នកសូមតេតតងមកកាន់លេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍ឬច